ជំរាបសួរពុកម៉ែបងប្អូនចាទាំងអស់គ្នាជាទីរលឹកពីចម្ងាយសុខសប្បាយដែរឬទេចាចំណែកនាងខ្ញុំវិញគឺថាសុខនឹងទុក្ខធម្មតាធម្មតាដូចតែសពម្ដងចុះឯងចាថ្ងៃនេះគឺថាចង់មកបង្ហាញជូននៅពីក្រោយនៃការថែទាំសុខភាពរបស់នាងខ្ញុំជាមួយនឹងផលិតផល The Best Fiber ចា The Best Fiber នេះជាផលិតផលដែលបើកដំណើរការលក់អស់រយៈពេល15ឆ្នាំហើយអំពូមីងអើយគឺទទួលបាននៅការគ្រប់គ្រងច្រើនពីសំណាក់ពុកម៉ែបងប្អូនគ្រប់ខេត្តក្រុងទាំងអស់តែម្ដងណាចាហើយបន្ទាប់ពីការទៅជប់លៀងឬក៏កម្មវិធីអីផ្សេងផ្សេងរួចមកនាងខ្ញុំតែងតែសម្អាតជាតិពុលមិនដែលខានទេចាដើម្បីឲ្យប្រព័ន្ធរំលាយអាហាររបស់នាងខ្ញុំហ្នឹងមានសុខភាពល្អកាលណាសុខភាពប្រព័ន្ធរំលាយអាហារល្អរាងកាយទាំងមូលហ្នឹងក៏មានសុខភាពល្អទៅតាមនឹងដែរអំពូមីងចាឥឡូវយកទឹកមកកន្លះដបនេះចានេះទឹកកន្លះដបអញ្ចឹងណាកន្លះដបអញ្ចឹងហើយកាត់ The Best Fiber នេះចាក់ចូលមួយកញ្ចប់ចានេះ សំអាតជាតិពុលចេញពីមាត់រហូតដល់ទ្វារធំនៅរោងចាំអីតទៅទៀតអំពូមីងអើយផលិតផលមានលេខបញ្ជីការណាទទួលស្គាល់ដោយក្រសួងសុខាភិបាលត្រួតពិនិត្យនេះចាក់ភ្លាមគឺថាកលុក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 ជាការស្រេចបន្តមកទៀតអឹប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 ចាហើយឥឡូវកលុកហើយយើងទុកយូរទុកយូរអត់បានទេណាចានេះមកខ្ញុំដកអត់មកប្រអប់ហ្នឹងគឺមាន15កញ្ចប់នេះ unboxing ឲ្យអំពូមីងមើលហើយមាន15កញ្ចប់ទេចឹងអត់ពិបាកញ៉ាំទេអំពូមីងអើយញ៉ាំហើយរសជាតិឈ្ងុយឆ្ងាញ់ស្រួលញ៉ាំមិនត្រឹមតែប៉ុណ្្នឹងទេបាត់ជើងធំមកអស់ពីពោះស្លាពោះស្រួលខ្លួនមែនតើធ្វើឲ្យគេងលក់ស្រួលបាត់ចុកក្រូចដៃជើងបាត់ចុកស្មាបាត់ចុកកង្កេះចាបាត់ឈឺឆ្អឹងខ្នងហើយស្រឡះពោះស្រួលមែនតើទទួលស្គាល់ថាបច្ចុប្បន្នចំណីអាហារទាំងអស់ណាគឺសុទ្ធតែមានសារៈសំខាន់ចំពោះសុខភាពតែចំណីអាហារមួយចំនួនក៏បានបំផ្លាញសុខភាពរាងកាយដែរដូច្នេះអំពូមីងចូលថែរក្សាសុខភាពទាំងអស់គ្នាអ្នកទឹកជំងឺទឹកនោមផ្អែមក៏ញ៉ាំបានស្ត្រីមានផ្ទៃពោះក៏ញ៉ាំបានកុមារាកុមារីញ៉ាំបានទាំងអស់ពីព្រោះថា The Best Fiber នេះមិនមែនជាថ្នាំពេទ្យទេតែជាប្រភេទអឺផ្លែឈើបន្លែដែលផ្សំឡើងតាមបែបពពួក organic មាន soluble fiber insoluble fiber បញ្ចុះព្រូនបញ្ចុះសត្វល្អិតបញ្ចុះអីមកគឺថាដោយរលូនឈប់ជូរល្មិចមកតទៅទៀតចានេះលេខបញ្ជីការរបស់ក្រសួងសុខាភិបាលនៅទីនេះចានេះនេះនេះលេខត្រួតពិនិត្យរបស់ក្រសួងសុខាភិបាលនៅទីនេះគឺមានការត្រួតពិនិត្យត្រឹមត្រូវជាថ្នាក់ជាតិនិងថ្នាក់អន្តរជាតិចាប្រើឲ្យទទួលបានលទ្ធផលល្អត្រឹមតែ5 3ម៉ោងតែប៉ុណ្ណោះដឹងលទ្ធផលគឺថាធូរស្រឡះពោះស្រួលខ្លួនមែនតើអំពូមីងចាំមិនបាច់រងចាំអីតទៅទៀតទេទោះបីជាអំពូមីងចាអឺមិនមិនមិនទាន់ឈឺក៏ដោយក៏អាចទិញនៅ The Best Fiber នេះយកទៅប្រើទាំងអស់គ្នាបានដែរណាចាគឺតាមមកប្រអប់នេះមាន15កញ្ចប់ហើយទិញឥឡូវក៏មាន promotion ដែរចាទិញឥឡូវមកប្រអប់ហ្នឹងគឺមាន promotion ថែមទៀតណាទិញមកប្រអប់ហ្នឹង free សេវាដឹកជូនហើយថែមជូនប្រេងកូឡារូបនាគព្រោះភ្លើងមកដប់តូចទៀតត្រឹមតែ35ដុល្លារប៉ុណ្ណោះស្អាតជាតិពុលចេញពីប្រព័ន្ធរំលាយអាហារអស់ហើយអំពូមីងហើយបង្កើតបាក់តេរីល្អបញ្ចុះព្រូនបញ្ចុះសត្វល្អិតមួយថ្ងៃប្រើតែមកកញ្ចប់ទេចាទទួលទានព្រឹកបាត់ជើងធំល្ងាចទទួលទានល្ងាចបាត់ជើងធំពេលព្រឹកណាចាបញ្ចេញកាត់សំណល់ជាតិពុលមកវិញមិនឲ្យមានកកស្ទះមិនឲ្យមាន gastro gastric នៅក្នុងចាំងក្រាស់វិញអូនិយាយតែនិយាយនិយាយចង់ខាប់មកតែអំពូមីងឥឡូវញ៉ាំសិនណាអូកន្លែងតែនិយាយនិយាយនេះជាមួយអំពូមីងចាជាមួយជាមួយបងបងអស់ចាសបន្តិចអឺដាក់មួយដើម្បីជួយឲ្យស្អាតជាពុលអឺអស់លេងអំពូមីងកញ្ញាទុកដល់ចាចាចូលមកទាំងអស់គ្នាចាថ្ងៃនេះលក់ជូន promotion ពិសេសណាអំពូមីងហើយខ្ញុំសូមគ្រប់ថ្លែងអំណរគុណចំពោះអំពូមីងដែលបានតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ចាជួយ like ជា share ផងណាចាជួយគ្រប់គ្រងទាំងអស់គ្នាណាចានេះ The Best Fiber. Thank you so much.